ដារ៉ាឆ្នាំរបស់ក្រុមបាតតសេបង្គងស៊ូវិនទូម្នាក់នៅតែបន្តបដិសេធស្នើធំពីសំណាក់ក្រុមបាតតបិសាច់ក្រហមមែនឆេស្ទើយូណៃតេដខណៈដែលទីផ្សារដដូកីឡាករកាន់តែគៀកនឹងបាត់ទ្វារបៃជុំទៅតាមប្រភពព័ត៌មានមួយនៅក្នុងប្រទេសអ៊ីតាលីបានឲ្យដឹងថាកីឡាករដូកាឡាកូស្តាបានបដិសេធនៅសំណើពីសំណាក់ក្រុមបាតតបិសាច់ក្រហមមែនឆេស្ទើយូណៃតេដដើម្បីប្រជែងយកតំណែងលេងនៅក្នុងក្រុមបាតត ចេសតាញ់ក្រុមបាតតបិសាច់ក្រហមមែនឆេស្ទើយូណៃតេដកំពុងតែព្យាយាមស្វែងរកកីឡាករខ្សែបម្រើប្រយុទ្ធស្លាប់ស្ដាំថ្មីម្នាក់នេះរដូវក្តីនេះប៉ុន្តែពួកគេហាក់ទទួលបាននូវភាពខុសចិត្តបន្ទាប់ពីបរាជ័យមិនអាចចុះហត្ថលេខានាំយកកីឡាករខ្សែបម្រើដេនីវ៉ាន់ដេបេករបស់ក្រុមអាហ្សាក់ចំនួនវិញមិនតែប៉ុណ្ណោះក្លឹបនៅទឹកដីអូត្រាហ្វូតមួយនេះក៏កំពុងតែធ្វើការថ្លឹងថ្លែងទៅលើជំរឿនផ្សេងទៀតដើម្បីយកម
កីឡាកូស្តាមិនចង់ចូលរួមជាមួយនឹងក្រុមរបស់គ្រូបង្វឹកលោកអូឡេគីណេសូខ្យានោះទេហើយផ្ទុយទៅវិញរូបគេចង់បង្ហាញអំពីសមត្ថភាពដល់គ្រូបង្វឹកថ្មីលោកអេនដ្រេផេឡូនៅឯទីក្រុងទូរីនបន្តទៀតលើពីនេះរបាយការណ៍ដដែលបានបន្ថែមទៀតថាក្រុមអតីតសេបង្គងស៊ូវិនតូបានបើកចំហក្នុងការលូកីឡាករមួយចំនួននៅក្នុងក្រុមដើម្បីប្រមូលលុយសម្រាប់ការចុះហត្ថលេខាទៅលើកីឡាករថ្មីៗចូលក្រុមជំនួសវិញប៉ុន្តែក្រុមអតីតបិសាចក្រហមហាក់មិនមានឱកាសក្នុងការបញ្ចុះបញ្ចូលឲ្យកីឡាករដូកាឡាកូស្តាទៅលេងជាមួយនឹងក្រុមរបស់ពួកគេនោះឡើយអេម៉ូសិនកីឡាករខ្សែបម្រាក់ Kevin De Bruyne បានដាក់ចំណុចលេខឈ្មោះជាចាស់ម្នាក់ដែលជាអ្នកបំផុសគំនិតរបស់ខ្លួនអំឡុងទទួលពានរង្វាន់របស់ UEFA កីឡាករខ្សែបម្រាក់ Kevin De Bruyne ប្រហែលជាកំពុងត្រៀមខ្លួនដើម្បីទាញទម្លាក់ក្រុមបាល់ទាត់ហុងក្រហម Liverpool ពីក្រុមកំពូលតារាង Premier League នៅក្នុងរដូវកាលនេះប៉ុន្តែទោះជាចំណាត់តារាឆ្នាំរបស់ក្រុមបាល់ទាត់ Michael Manchester City រំនេះក៏មិនបានលាក់បាំងផងដែរថាលោក Michael Owen គឺជាអ្នកបំផុសគំនិតដ៏ធំមួយរបស់ខ្លួនអំឡុងពេលធំធាត់ឡើងជាសញ្ញាកីឡាករសញ្ជាតិ Brazil នេះបាននិយាយរៀបរាប់ទាក់ទងទៅនឹងរឿងរ៉ាវទាំងនេះក្រោយពីត្រូវបានគេប្រកាសថាជាម្ចាស់ពានរង្វាន់ខ្សែបម្រើឆ្នាំបំផុតរបស់ UEFA អំឡុងពេលការចាប់ឆ្នោតក្នុងក្របខ័ណ្ឌ Champions League សម្រាប់ទម្រង់លីងដ៏ល្អរបស់គេកាលពីរដូវកាលមុនមិនតែប៉ុណ្ណោះកីឡាករ Kevin De Bruyne បានសារភាពថារូបគេចង់ខ្លាចទៅជាកីឡាករខ្សែប្រយុទ្ធដ៏ឆ្នើមម្នាក់កាលពីវ័យក្មេងហើយបានយកលោក Owen ធ្វើជាគំរូខណៈដែលអតីតជើងចាស់រំនេះធ្លាប់ជាគូប្រជែងដ៏ធំមួយរបស់ក្រុមបាតុត Manchester City អំឡុងពេលដែលគាត់បានប្រកបអាជីពជាមួយនឹងក្រុមបាតុតបីសាច់ក្រហមផងដែរលើពីនេះកីឡាករ Kevin De Bruyne បាននិយាយប្រាប់ទៅកាន់ UEFA ថានៅពេលដែលខ្ញុំនៅក្មេងគឺលោក Michael Owen ដែលជាអ្នកបំផុសគំនិតរបស់ខ្ញុំហើយខ្ញុំក៏ធ្លាប់បានលេងជាតំណែងខ្សែប្រយុទ្ធផងដែរដូច្នេះវាស្រដៀងគ្នាទៅនឹងតំណែងរបស់គាត់លេងដែរនៅពេលដែលខ្ញុំខ្លាចទៅជាកីឡាករខ្សែបម្រើខ្ញុំគ្រាន់តែស្រឡាញ់ការប្រកួតហើយគ្មាននរណាម្នាក់ដែលខ្ញុំយកមកធ្វើជាគំរូទៀតនោះទេខ្ញុំគ្រាន់តែចូលចិត្តការលេងបាល់ទាត់របស់ខ្ញុំតែប៉ុណ្ណោះអេម៉ូសិនមេធំលូកា ហែនរ៉ូមេនិកបានដាក់ឈ្មោះអតីតតារាឆ្នាំរបស់ក្រុមបាតុតរៀលម៉ាឌ្រីតម្នាក់អាចនឹងក្លាយទៅជាគ្រូបង្វឹកថ្មីរបស់ក្រុមបាតុតបាជិនម៉ូនិចនាពេលអនាគតជើងចាស់លោកហ្សាប៊ីអាឡុនសូត្រូវបានជ្រើសរើសជាបេក្ខភាពដើម្បីមកធ្វើជាគ្រូបង្វឹកថ្មីរបស់ក្រុមបាតុតបាជិនម៉ូនិចនាពេលអនាគតដែលនេះបើយោងទៅតាមការលើកឡើងរបស់នាយកប្រតិបត្តិរបស់ក្រុមបាតុតបាជិនម៉ូនិចលូកា ហែនរ៉ូមេនិកជាសញ្ញាតៃតាកីឡាករដែលធ្លាប់បានឈ្នះពានរង្វាន់ World Cup រំនេះក៏ធ្លាប់បានចំណាយពេលលេងឲ្យក្លឹបបាតុតបាយជិនម្នាក់នៅចន្លោះឆ្នាំ2014ដល់ឆ្នាំ2017ហើយលោករ៉ូមេនិកដែលជានាយកប្រតិបត្តិរបស់ក្លឹបអាល្លឺម៉ង់មួយនេះនៅតែរក្សាទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងបុរសវ័យ38ឆ្នាំរំនេះដដែលមិនតែប៉ុណ្ណោះអតីតតារាឆ្នាំរបស់ក្រុមបាតុត Liverpool និង Real Madrid រំនេះក៏បានងាកមកចាប់អាជីពធ្វើជាគ្រូបង្វឹកផងដែរដែលចាប់តាំងពីបានប្រកាសចូលនិវត្តន៍នៅក្នុងនាមជាកីឡាកររបស់ក្រុមបាតុតបាយជិនម្នាក់កាលពីខែឧសភាឆ្នាំ2017ហើយបច្ចុប្បន្ននេះលោកអាឡុនសូក៏ពុះធ្វើជាអ្នកចាត់ការក្រុមបាតុតរៀលស៊ូស៊ីដេតឈុត B ផងដែរហើយចំណែកលោកកាល់ហែនរ៉ូមេនិកបានបង្ហាញអំពីការជឿជាក់ថាហ្សាប៊ីអាឡុនសូគឺនឹងមានគុណសម្បត្តិគ្រប់គ្រាន់ដែលអាចនឹងទទួលបានតួនាទីជាគ្រូបង្វឹករបស់ក្លឹបបាតុតបាយិនម៉ូនិចនាពេលអនាគត
លោកពីនេះលោករ៉ូមេនីកបានប្រាប់ទៅកាន់សាព័ត៌មានដេប៊ីថាគាត់នឹងក្លាយជាគ្រូបង្វឹកថ្មីម្នាក់ដែលអាចផ្ដល់ការចាប់អារម្មណ៍ទៅកាន់ក្លឹបអេស៊ីបាយឺនមុនិចសម្រាប់ចំណុចណាមួយនាពេលអនាគតខ្ញុំអាចស្រមៃពីវាបានពួកយើងនឹងនៅតែជាមិត្តនឹងគ្នារហូតដល់សប្ដាហ៍ថ្ងៃនេះអេម៉ូសិនគ្រូបង្វឹកលូរ៉េណាតខូមែនបានបញ្ជាក់ប្រាប់ពីហេតុផលច្បាស់លាស់មួយដែលមិនដាក់ឲ្យកីឡាករអូស្មាន ដេមបេឡេចូលលេងពេលប៉ះជាមួយក្រុមបាតុតសែលតាវីហ្គូកាលពីយប់មិញនេះគ្រូបង្វឹកលូរ៉េណាតខូមែនបានពន្យល់ប្រាប់ពីការសម្រេចចិត្តរបស់គាត់ដែលដាក់ឲ្យកីឡាករអូស្មាន ដេមបេឡេបានត្រឹមអង្គុយនៅលើកៅអីបំរុងអំឡុងពេលជ័យជំនះរបស់ក្រុមបាសេឡូណាទៅលើក្រុមបាតុតសែលតាវីហ្គូជាសញ្ញាក្រុមបាតតនេះមានបុណ្យបានរក្សាការចាប់ផ្ដើមដ៏ល្អអរខ្ចោះមួយរបស់ពួកគេសម្រាប់រដូវកាលថ្មីនៅក្នុងលីកឡាលីកាបន្ទាប់ពីបានបំបាក់ក្រុមបាតតសែលតាវីហ្គូដែលលទ្ធផល 3-0 នៅឯទឹកដី Estadio de Balaidos បាទទោះបីជាសោកគ្នាត្រឹមដំណាក់ក៏ដោយកាលពីយប់មិញនេះប៉ុន្តែអ្វីដែលគួរភ្ញាក់ផ្អើលសម្រាប់ការប្រកួតនេះគឺថាកីឡាករខ្សែប្រយុទ្ធអូស្មាន ដេមបេឡេបានត្រឹមតែជាកីឡាករដែលអង្គុយនៅលើកៅអីបំរុងរហូតដល់ចប់ការប្រកួតប៉ុណ្ណោះក្រៅពីកីឡាករសញ្ជាតិបារាំងរូបនេះហាក់មានទំនាក់ទំនងខ្លាំងជាមួយនឹងក្រុមបាល់ទាត់បីសាច់ក្រហម Manchester United សម្រាប់រយៈពេលចុងក្រោយនេះប៉ុន្តែទោះជាយ៉ាងណានៅពេលដែលត្រូវបានគេសាកសួរថាហេតុអ្វីបានជាកីឡាករវ័យ23ឆ្នាំរូបនេះមិនត្រូវបានជ្រើសរើសឲ្យចូលលេងនៅលើទីលានគណៈដែលគ្រូបង្វឹកសញ្ជាតិហូឡង់បានថ្លែងប្រាប់ទៅកាន់នាយកព័ត៌មានថាខ្ញុំគិតថា Pedri និង Trincao អាចចូលរួមចំណែកក្នុងការចុះមកជួយការពារបានច្រើនជាងកីឡាករ Ousmane Dembélé ដូច្នេះហើយទើបពួកគេបានលេងមិនតែប៉ុណ្ណោះគ្រូបង្វឹកលូរ៉េណាតខូមែនក៏បាននិយាយអំពីទម្រង់លេងរបស់ក្រុមបាសេឡូណានៅប៉ុន្មានប្រកួតចុងក្រោយនេះថានៅពេលសម្រាប់យើងបាននិយាយអំពីប្រព័ន្ធលេង442ហើយកីឡាករធ្វើបានយ៉ាងល្អខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ចំពោះក្រុមនាពេលបច្ចុប្បន្ននេះយើងធ្វើការបានយ៉ាងល្អបើទោះបីជាត្រូវបាត់បង់កីឡាករម្នាក់ក៏ដោយអេម៉ូសិនបាទទោះបីជាផ្លាស់ទៅកាន់ទ្រុមថ្មីកីឡាករ Nelson Semedo នៅតែមិនទាន់ដាច់អាល័យពីក្រុមបាសេឡូណាព្រោះតែមិនអាចសម្រេចបំណងមួយកីឡាករខ្សែការពី Nelson Semedo បានធ្វើការផ្លាស់ចេញទៅកាន់ក្រុមបាតុតចូចូវុលវេសកាលពីខែកញ្ញាកន្លងទៅនៅក្នុងតម្លៃខ្លួនប្រមាណ30លានអឺរ៉ូបាទទោះបីជាបានផ្ទេរទៅកាន់ទ្រុមថ្មីក្តីក៏តែតាកីឡាកររបស់ក្រុមបាសេឡូណារូបនេះនៅតែមិនទាន់ដាច់អាល័យពីក្រុមបាតុតដែលមានបណ្ដាយពលគឺនៅស្ដាយស្រណោះព្រោះមិនទាន់អាចលេចដល់ចំណុចដែលខ្លួនពេញចិត្តនៅឡើយថ្លែងប្រាប់ទៅកាន់សារព័ត៌មាន DAZN កីឡាករខ្សែការពារវ័យ26ឆ្នាំរូបនេះបាននិយាយថាខ្ញុំគិតថាខ្ញុំអាចបន្តលេងនៅក្រុមបាសេឡូណាបន្តទៀតព្រោះតែនៅទីនោះគ្រប់គ្នាសុទ្ធតែមានសមត្ថភាពពូកែខ្ញុំនៅស្ដាយដែលមិនអាចលេចដល់ចំណុចដែលខ្ញុំពេញចិត្តនៅទីនោះព្រោះខ្ញុំព្យាយាមទម្លាប់នឹងការប្រកួតដល់ពិបាកទម្រាំតែអាចសូមខ្លួនបានលោកបានបន្តទៀតថាតែទោះជាយ៉ាងណាខ្ញុំក៏នៅតែសប្បាយចិត្តព្រោះអំឡុងពេលដែលលេងនៅទីនោះខ្ញុំបានបង្កើតនិមិត្តល្អៗជាច្រើនហើយពួកគេក៏នឹងជាកម្លាំងចិត្តរបស់ខ្ញុំរហូតផងដែរ